បូតចេញទៅមិនមានកោដៅចំអន់ឡងលើយផ្លែផ្កាចាជាសំនួរសួរសើបធម្មតាចង់បាននោះវាចាឆ្លើយតបដោយក្តីរាប់អានមួយម៉ាត់ចងចិត្តជុំពាក់ដូចកម្មច្រវាក់ពួកទាំងរកដល់មិនបានមាត់ថាជាមិត្តចិត្តចង់រួមប្រានមាត់ក្បត់ចិត្តបានបំពេញបំផនការបិទនីនោមសាទេលក្រាមនឹងឆាតសូមអ្នកជួយលឹងរឿងខ្ញុំឲ្យចិត្តលឹងចិត្តស្រឡាញ់បាំងពីភ្នែកញាតស្រឡាញ់ជាមិត្តបាំងបាត់ពីថាស្នេហាបាត់ដំណឹងមួយថ្ងៃក្រៀមក្រំហរតីលោកឯនេះអត់ខ្លឹមសារចាំមើលតែឆាតដៃគូសន្តានីឆ្លងទ្វីបនឹកគ្នាចំឡងខមមិនមួយម៉ាត់ចំឡងខមមិនមួយម៉ាត់